សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍ចូលមកកាន់ Channel Mr. AZ Gaming ហើយថ្ងៃនេះគឺខ្ញុំមកប្រាប់អ្នកគ្នាពីរបៀបដាក់ title page ហ្នឹងឯងគឺស្អាតខ្លាំងមែនតើហ្នឹងឯងដូចបង IQ Gaming 100% តែម្ដងបាទនេះអ្នកគ្នាមើលខាងក្រោយខ្ញុំទៅហ្នឹងឯងហ្នឹងឯង link ខ្ញុំបានដាក់នៅខាងក្រោមហើយអ្នកទាំងអស់គ្នាចុចទៅអ្នកគ្នា download ទៅហ្នឹងឯងហើយខ្ញុំមកបាននិយាយអីច្រើនទេខ្ញុំនឹងដាក់ playing ឲ្យអ្នកទាំងអស់គ្នាទស្សនាហ្នឹងឯងហ្នឹងឯងមុននឹងចូលដល់ video អ្នកគ្នា complete ចុច subscribe និង like អ្នកមួយផងដើម្បីជាកម្លាំងចិត្តឲ្យខ្ញុំធ្វើ video បន្តទៀតបានមើលគឺថាស្អាតខ្លាំងមែនតើហ្នឹងឯងដោយសារតែអា slime ball វាញ៉ែញ៉ៃពេលគ្នាមើលទៅហ្នឹងគឺស្អាតខ្លាំងមែនតើហ្នឹងឯងរូបគំនូរក៏ដោតរូបគំនូរលយមែនអារូបគំនូរខាងក្រោមនេះលយហ្នឹងឯងគ្នាមើលទៅគឺស្អាតខ្លាំងមែនតើហ្នឹងឯងតែផេកមួយនេះគឺខ្ញុំឲ្យមេដៃមួយហ្នឹងឯងតែផេកនេះហ្នឹងហើយវីដេអូហ្នឹងគឺក៏បញ្ចប់ត្រឹមហ្នឹងហើយហ្នឹងហើយបើអ្នកនេះពេញចិត្ត complete like និង subscribe អ្នកមួយផងហ្នឹងហើយដើម្បីជាកម្លាំងចិត្តឲ្យខ្ញុំធ្វើវីដេអូបន្តទៀតហ្នឹងហើយបើអ្នកនេះមានតិបាល់ឬ complete comment នៅខាងក្រោមមកខ្ញុំបានហ្នឹងផងហ្នឹងហើយជួបគ្នាក្នុងវីដេអូក្រោយ bye bye